បាទបើសិនជាបងណាដែលឃើញ Demerer ឬក៏នៅពេលដែលយើងដេឡានតើវាធ្វើការយ៉ាងម៉េចយើងទៅមើលវីដេអូនេះទាំងអស់គ្នាអញ្ចឹង Demerer វាធ្វើការប្រទាក់ជាមួយនឹងគេហៅថាកង់យោងឬក៏ flywheel ហ្នឹងអញ្ចឹងកាលណាដែលពេលយើងដេទៅ motor វានឹងរុញបញ្ញងរបស់ក្បាលដេហ្នឹងដើម្បីប្រទាក់កាប់ជាមួយនឹងបញ្ញងកង់យោងដើម្បីឲ្យបវលម៉ាស៊ីនកាលណាបវលម៉ាស៊ីនច្រើនជុំវាបង្កើតទៅជា compression ទៅលើ piston ហើយក្នុងរយៈពេលហ្នឹងបិចក៏បាញ់ប្រេងម៉ូស៊ីឬក៏ glow plug វាកម្ដៅនៅក្នុងស៊ីឡាំងវាធ្វើឲ្យឡានហ្នឹងមានចំហេះកាលណាមានចំហេះវាមានកម្លាំងម៉មបវលវលកាំងនេះជាគោលការណ៍នៃការប្រឆេះម៉ាស៊ីនហើយបើសិនជាឡានមួយចំនួនទៀតវាបញ្ហាទៅលើខូច Demerer ឡានខ្លះវាគ្រាន់តែដេពេលដេនេះវាអុកមកមែនប៉ុន្តែអាម៉ាទ័របវលដេហ្នឹងគឺអត់គឺវាខូចអញ្ចឹងវាគ្រាន់តែអុកមកមុខវាអត់បវលវាគ្រាន់តែប៉ឹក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 អីចឹងទៅហើយក្នុងករណីមួយទៀតដេហ្នឹងវាវិលបានប៉ុន្តែវាអត់អុកមកមុខទេអាហ្នឹងក៏បញ្ហាមកពីដេដែរ។